តីរកស្រីលើលោកផ្ទឹមពុំបានចេញរីព្រឹកសំអេងរយ៉ាចេញចរចាអោយខ្ចាត់រំខានសំលេងស្រួតក្រលួចស្រួយសំលហមនឹងប្រាណគួរឲ្យចង់បានជាបំពេទ្នំអង្អែលអរ៉ា